đâyបាទថ្ងៃនេះខ្ញុំនាំកូននឹងគ្រួសារទៅលេងចូលវត្តតិចហើយយើងចង់ដឹងថាតើនៅចូលវត្តនៅក្នុងរដូវកាល Covid នេះតើមានស្ថានភាពបែបម៉េចជាមួយទីចអត់ចឹងយើងចង់ដឹងថាតើមានអ្នកទៅលេងនៅនឹងអត់ហើយស្ថានភាពបែបនេះដែរចូលវត្តទៅដល់មកយើងដឹងថាវាគឺជាកន្លែងណាយើង
เกิดนักภูมินักสรุปวันจุดหัดปางที่จะมือเนี่ยดาเรีย